វិញប្រហារទៅលើរោងចក្រមួយចំនួនដែលផ្ដាល់ហេរញ្ញប៉ទៀនដល់ចិននៅទីក្រុងយ៉ាងគុននាំឲ្យមានការឆ្លៅតបទាំងកំហឹងពីទីក្រុងបេកាំងដោយត្រូវបានអូសទាញឲ្យចូលទៅក្នុងភាពវឹកវរដែលកំពុងតែកើតឡើងនៅមីយ៉ាន់ម៉ាបើទោះបីជាខ្លួនបានព្យាយាមមិនឲ្យមានការជົບពពកក៏ដោយការពីចុងសប្ដាហ៍មុនបន្តពីរោងចក្រចិនមួយចំនួននៅក្បែរទីក្រុងយ៉ាងគុនត្រូវបានវាប្រហារដោយក្រុមមិនស្គាល់អត្តសញ្ញាណប្រតិជនបានປະเมินថាខ្លួនអាចនឹងពិចារណាសកម្មភាពដ៏ខ្លាំងក្លាបន្ថែមទៀតដើម្បីការពៀផលព្រំ ជោគរបស់ពួកគេនៅថ្ងៃអាទិត្យជាថ្ងៃដកអក្រក់បំផុតនៅអំពើហឹងសា ចាប់តាំងពីរដ្ឋប្រហារថ្ងៃទី1ខែកុម្ភៈមុងកម្លាំងសន្តិសុខបានសម្សម្បត្តិការប្រហារជា1000នាក់និងឃុំខ្លួនប្រជាជនប្រមាណជា2000នាក់ហើយនៅក្នុងសេចក្តីថ្លែងការណ៍មួយដែលចេញដោយស្ថានទូតចិនប្រចាំយ៉ាងកុនខ្លួនបាននិយាយអំពីការសម្សម្បត្តិនៅទីក្រុងនោះទេប៉ុន្តែផ្ទុយទៅវិញបានតការទោសការវាយប្រហារទៅលើរងចាក់មួយចំនួនដែលមានតំណែងតំណងជាមួយចិនដោយត្រូវបានដុតបំផ្លាញនៅក្នុងដំណបាននោះចម្ពោះអតសញ្ញាណរបស់អ្នកវាយប្រហារមិនត្រូវបានគេដឹងច្បាស់ព្រៀងៗនោះទេប៉ុន្តែក្រមបតកោមន៍មីយា ប្រឆាំងនឹងការកាន់កាប់របស់យោធាកំពុងតែប្រឆាំងខ្លាយគំហឹងរបស់ពួកគេកាន់តែខ្លាំងឡើងប្រឆាំងនឹងប្រតិជនចំពោះការគ្រប់គ្រងពួកយោធានិងការលើកឡើងអំពីរដ្ឋប្រហារថាជាបញ្ហាផ្ទៃក្នុងនៅក្នុងការបញ្ចេញមតិដោយផ្ទាល់ជាលើកដំបូងអំពីការប្រួយបារំងពីស្ថានភាពនៅមីយ៉ាន់ម៉ារដ្ឋធម្មភាចិនបានអំពាវនាវឲ្យមានការគៀបសង្កត់លើប្រព័ន្ធផ្សព្វផ្សាយនិងជំរុញឲ្យមីយ៉ាន់ម៉ាຈັດវិធានការដើម្បីជៀសវាងយ៉ាងដាច់ខាតក្នុងការកាត់ឡើងវិញនៃឧបតិវេហេតបែបនេះនៅក្នុងសេចក្តីថ្លែងការណ៍បាន នៅថ្ងៃអតិន្តអ្នកនោមពាកក្រសួងការបរទេសចិនជឿវៀងនិយាយអំពីការស្លាប់និងរបួសរបស់ជនស៊ីវិលនិងនិយាយថាចិនមានការប្រួយបារំងយ៉ាងខ្លាំងអំពីផលប៉ះពាល់លើសវត្ថភាពនៃស្ថាប័ននិងបុគ្គលិកចិនចំណាយប្រព័ន្ធផ្សព្វផ្សាយរដ្ឋរបស់ចិន CGTN បានបន្ទោប្រមាណថាចិននឹងមិនអនុញ្ញាតឲ្យផលប្រយោជន៍របស់ខ្លួនត្រូវបានប៉ះពាល់ដោយសារតែការឈ្លានពានបន្តបន្ថែមទៀតជាដាច់ខាតនិងបន្ថែមថាប្រសិនបើអាជ្ញាធរមិនអាចបដិជូនបានហើយភៀវវឹកវរនៅតែបន្តរិចរិះដាល់ចិនអាចនឹងត្រូវ ខមអន្តរវិទ្យានការយ៉ាងមឹងម៉ាត់ថែមទៀតដើម្បីការពីផលប្រយោជន៍របស់ខ្លួន CGTN បានឲ្យដឹងថាទូរលេខសរុបការិយាល័យថ្ងៃច័ន្ទបានបញ្បង្ហាញថាសហគមន៍ដែលផ្ដល់មូលនិធិដល់ចិនចំនួន32ត្រូវបានខោចខាត់នៅក្នុងការផ្ទុះឡើងនៃការបំផ្លិចបំផ្លាញនិងការដុតការិយាល័យថ្ងៃអតិិនហើយបើយោងតាមស្ថានទូតចិនបុគ្គលិកជំនឿចិត្តចិន២នាក់បានរងរបួសទន្ទឹមនឹងនេះការខាត់បងសរុបមានចំនួនទឹកប្រាក់ប្រមាណជា37លានដុល្លារនលាយបន្ទាប់ពីការប្រកាសរបស់ស្ថានទូតចិនរបបផ្សឹកបានដាក់ចេញ ច្បាប់អញ្ញាសឹកនៅឯដំបន់ហឡង់ថាយានិងស្រុកជាច្រើនទៀតនៅក្នុងទីក្រុងយ៉ាងគុនផងដែរគួររំលឹកផងដែរថាមុនពេលវាយប្រហារនៅថ្ងៃអាទិត្យទីក្រុងប៉េកាំងបានប្រួយបារំងយ៉ាងខ្លាំងពីការគម្រាមកំហែងនានាដោយសកម្មជនគ្រប់គ្រងលទ្ធិប្រជាធិបតេយ្យចម្ពោះបំពងបង្ហោប្រេងឈ្មោះនិងអ៊ូស្ម៉ាន់ដែលគ្រប់ត្រួតដោយចិនដែលមានចំងាយ780គីឡូម៉ែត្រឆ្លងកាត់ប្រទេសមីយ៉ាន់ម៉ាពីខេត្តយូណាន phía ខាងត្បូងប្រទេសចិនទៅ phía ខាងលិចរដ្ឋរ៉ាក់ខីននៅមីយ៉ាន់ម៉ាលោកបៃធៀនប្រធានកិច្ចការសន្តិសុខខាងក្រៅសម្រាប់ក្រសួង ការបរទេសជនបានរៀបចំការប្រជុំតាមវីដេអូបន្តជាមួយនឹងក្រសួងមហាផ្ទៃមីយ៉ាន់ម៉ានិងរដ្ឋមន្ត្រីការបរទេសដើម្បីប្រាប់ដល់របបយោធាក្នុងការធានាសន្តិសុខដល់បំពង់បង្ហូរព្រេងបើយោងតាមកំណត់ត្រាលេខធ្លោនៃកិច្ចប្រជុំដែលដកស្រង់ដោយវត្ថុសម្លេងสหរដ្ឋអាមេរិកលោកបៃធិនបាននិយាយថាការរិះគន់អំពីបំពង់បង្ហូរអ៊ូស្ម៉ាន់មិនគួរត្រូវបានអនុញ្ញាតទេព្រោះវាមានសារៈសំខាន់សម្រាប់ការអភិវឌ្ឍសេដ្ឋកិច្ចសង្គមរបស់មីយ៉ាន់ម៉ាអង្គភិបាកពពណ៍នីនីាគួរតែគ្រប់គ្រងព័ត៌មានคล้ายៗ ហើយតាកតងក្នុងគម្រងនេះឲ្យបានប្រទេសចិនបានបោះចម្ភិនស្រាស្រាលដែលត្រូវបានមើលឃើញថាជាការបង្ហាញអំពីការគ្រប់គ្រងរបស់ខ្លួនចំពោះការកានកាប់យោធារដ្ឋប្រហារនៅថ្ងៃទី1ខែកុម្ភៈនឹងរបបយោធានោះការមិនទុកចិត្តរបស់សាធារណជនចំពោះជំហររបស់ចិននៅតែបន្តជំរុញឲ្យមានប្រតិកម្មវិចលនាតាវ៉ានិងធ្វើការវិនិច្ឆ័យដោយប្រតិកម្មនៅលើប្រព័ន្ធផ្សព្វផ្សាយសង្គមម្ចាស់អាជីវកម្មមីយ៉ាន់ម៉ាម្នាក់បានបង្ហោះសារនៅក្នុង Twitter ថាដូច្នេះមិនមែនជាកិច្ចការផ្ទៃក្នុងទៀតទេ ទេចិនពេលនេះកំពុងប្រាព្វពាក្យខ្លាំងខ្លាំងនៅពេលដែលផលប្រយោជន៍របស់ពួកគេត្រូវបានកម្រៀងកំហែង។មេកុងឡែនបដំជីវិតរីករាយនិងជោគជ័យនៅទីនេះ។ Top 1ប្រែងរំអិលមានគុណភាពខ្ពស់លំដាប់ឋានៈលេខ1ពីសហរដ្ឋអាមេរិក. Sketcher ម៉ាក់ស្បែកជើងលេខ3របស់សហរដ្ឋអាមេរិកខ្ញុំស្រឡាញ់ Sketcher ខ្ញុំស្រឡាញ់ស្បែកជើងរបស់ខ្ញុំ។